តសង្គយជនជាតិទីគោរពសម្ដេចធិបតីហ៊ុនម៉ាណែតបានប JECT ថាយន្តការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការជួយកាត់បន្ថយការកកស្ទះសំណុំរឿងនៅតុលាការហើយមានទំន្ងន់ដោយសាលក្រមតុលាការដៃយន្តការថ្មីនេះមិនចាប់បង្ខំបុរជនទេគ្រាន់តែបញ្ថែមជំរើសប៉ុណ្ណោះ ជាថ្មីម្ដងទៀតសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងពីផលប្រយោជន៍នៃការបង្កើតអាញាធរដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការសម្រាប់ប្រជាពលរដ្ឋដែលជួបការបន្ថែមជម្រើសថ្មីនៅក្នុងការដោះស្រាយវិវាទផ្សេងៗទៅលើយន្តការដែលកំពុងមានស្រាប់សម្តេចនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនិងចូលរួមកាត់បន្ថយនៅក្នុងការក ործ ស្ទះសំណុំរឿងនៅក្នុងប្រព័ន្ធតុលាការហើយការសម្រេចស្ថានភាពនៅក្នុងយន្តការដោះស្រាយវិវាទនេះមានទម្ងន់ គណៈតំណាងសារក្រុមស្ថានភាពរបបទីលាការផងដែរសម្តេចថាបតីហ៊ុនម៉ាណែតបានថ្លែងថាកាតដោះស្រាយរបស់អាជ្ញាធរដោះស្រាយវិវាទក្រៅប្រព័ន្ធទីលាការគឺដោះស្រាយវិវាទរដ្ឋបពវិនីនិងពាណិជ្ជកម្មក៏ដូចជាវិវាទដទៃទៀតឲ្យមិនមែនចេកាចាប់បង្ខំប្រជាពលរដ្ឋឲ្យប្រើប្រាស់សេវាថ្មីនេះនោះទេប្រជាពលរដ្ឋគឺមានសិទ្ធិគ្រប់យ៉ាងនៅក្នុងការជ្រើសរើសយន្តការផ្សេងដើម្បីដោះស្រាយនៅវិវាទសម្តេចនាយករដ្ឋមន្ត្រីបានបន្ថែមថាផលប្រយោជន៍ដល់ប្រជាពលរដ្ឋនៅក្នុងការបង្ការអាជ្ញាធរដោះស្រាយ វិវាទក្រៅប្រព័ន្ធទឡការនេះគឺដើម្បីបង្ខិតទៅការដោះស្រាយវិវាទដែលមានភាពងាយស្រួលឆាប់រហ័សប្រសិទ្ធភាពខ្ពស់ឲ្យកាន់តែជិតប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននិងជួយកាត់បន្ថយចំណាយពេលវេលាក្នុងការដោះស្រាយដោយមិនទុកឲ្យទំនាស់រ៉ាំរ៉ៃផ្ដាល់ឲ្យប្រជាពលរដ្ឋនៅក្នុងយន្តការសម្រុះសម្រួលដោះស្រាយវិវាទមួយដែលអាចធានាបាននូវបរិយាកាសសន្តិភាពនិយមនិងភាពសុខដុមរមនានៅក្នុងសង្គមដោយដោះស្រាយនៅក្នុងយន្តការជាឈ្នះឈ្នះការថ្លែងរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានធ្វើឲ្យ ក្នុងឱកាសអញ្ជើញជាអធិបតីភាពសម្ពោធអគាររដ្ឋបាលថ្មីនៅសមិទ្ធផលនៅក្នុងខេត្តពោធិ៍សាត់និងប្រកាសជាខេត្តអស្មីននៃប្រាក់ថ្ងៃទី30ខែតាឡាឆ្នាំ2023សម្តេចបានថ្លែងថាថ្ងៃនេះខ្ញុំសូមលើកយកចំណុចទី1នៅក្នុងការបង្កើតនៅអាញាធិបតេយ្យជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការការរៀបចំយន្តការនេះ យើងរៀបចំដល់ថ្នាក់អាញាធរជាតិយើងមានកម្រិតអាញាធរយើងអាចត្រឹមរៀបចំតែគណៈកម្មការអន្តរក្រសួងធ្វើការប៉ុន្តែសម្រាប់វិស័យឥទ្ធិពលវិស័យកលឹះដើម្បីប្រសិទ្ធភាពយើងត្រូវលើកតម្កល់លើកកាន់តែធ្ងន់ឲ្យដល់កាន់តែធំហើយកាន់តែមុតដើម្បីដោះស្រាយបញ្ហាជួបប្រពរ ជាងការរៀបចំអាញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនេះបានផលស្អីជូនដល់ប្រជាពលរដ្ឋចង់បញ្ជាក់ថាអាញាធរជាតិនេះមិនទៅជំនួសតុលាការទេមិនទៅជំនួសប្រព័ន្ធយុតិធម៌ដែលមានស្រាប់ទេគឺយើងដាក់បង្កើហើយក៏ឡងទៅយើងធ្លាប់បានដោះស្រាយបញ្ហាក្រៅប្រព័ន្ធតុលាការច្រើនតាហើយអានេះក៏ជាប្រពៃណីរបស់យើងដែរភាគច្រើនមានចំនួន មួយចំនួនតែងទៅរមេឃុំមេមេស្រុកឲ្យជួយសម្របសម្រួលហើយមុននឹងទៅទីលាការឬមួយក៏រកអ្នកចាស់ទុំក្នុងភូមិឲ្យទៅសម្របសម្រួលដោយមិនចាំបាច់ទៅដាក់ពាក្យរមេទេវីហ៎អីទៅជុំកាលយូរទៀតនៅទីលាការអញ្ចឹងយើង កាត់ខាមៃកន្លងទៅការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនេះបានដើតទួនាទីសំខាន់តះក្នុងការដោះស្រាយបញ្ហាច្រើនជាពិសេសករណីរដ្ឋប្រវេនេះករណីផ្សេងៗជាទូទៅធម្មតាដោយមិនតព្វពាន់ឬប្រុំបន្ទាត់ជួដោះស្រាយឲ្យសម្ដែងទៅចុះអតិថិជនយករបស់គឺក៏លោកជំរុញការដោះស្រាយនេះហើយហើយខ្ញុំដោះស្រាយករណីច្រើនណាស់វិវាទជាច្រើនគឺយើងមិនចាំបាច់ទៅដល់តុលាការយើងដោះស្រាយយកឈ្នះឈ្នះតែម្ដង ជាងផលប្រយោជន៍នៃការបង្កើតនៅអាញាធរដោះស្រាយវិវាទនេះគឺដោះស្រាយវិវាទរដ្ឋប្រវេសន៍នេះរដ្ឋវិវាទប្រតិជាកម្មនិងវិវាទដីធ្លីទៀតតាមរយៈការសំរស់សរុបផ្សះផ្សាដោយฝ่ายជ្រើសកិច្ចប្រំប្រែងរវាងភាគីពាក់ព័ន្ធនិងតាមការស្នើសុំរបស់ភាគីវិវាទឬដែកដែលភាគីវិវាទយល់ព្រមទទួលយកយន្តការសំរស់សរុបផ្សះផ្សា ខ្ញុំសូមបញ្ជាក់ថាការបកកាយយន្តការនេះមិនមែនយន្តការបខំបងប្អូនឲ្យទៅទេពេលមានវិវាទបងប្អូនអាចជ្រើសតែមានស្រាប់ទៅតឡាការចាស់ទុំឬមួយក៏ពីណាឲ្យដោះស្រាយឬមួយក៏យកបងផ្អែកទៅលើអាញាធិបតេយ្យទេ អតបខំទេមិនបានណេថាបងមិនទៅតឡាកាត្រូវទៅដោះនៅនេះអត់ទេជាជំរើសរបស់បងប្អូននៅក្នុងការដោះស្រ័យហេតុអីបានជាយើងត្រូវប្រកាសតែផលប្រយោជន៍ស្អីចាំបាច់ទីមួយគឺបង្ខិតសេវាដោះស្រ័យវិវិតដែលមានភាពងាយស្រួលឆាប់រហ័សប្រសិទ្ធភាពពូះឲ្យកាន់តែទៅចិត្តប្រជាពលរដ្ឋមូលដ្ឋានជួយកាត់បន្ថយចំណាយពេលវេលាក្នុងការដោះស្រ័យមិនទុកឲ្យដំណោះរ៉ាំរ៉ៃ តែយើងខិតខំតាមរបៀបតាមមានអីហៅមេគុំមេស្រកជួយសម្របសម្រួលទាំងគឺយើងទាំងកុំឲ្យចាំបាច់ទៅយូរដាក់ឲ្យផ្សេងដោះស្រ័យបាទពីមួយចាស់ទុំដោះស្រ័យទី2គឺផ្ដល់ឲ្យប្រជាពលរដ្ឋនៅយុណការសម្របសម្រួលដោយដោះស្រ័យវិវិតមួយដែលអាចជ니어បាននៅបរិយាកាសសន្តិភាពនិយមនិងពីបសក្កដមរូម៉ានីក្នុងសង្គមគឺដោះស្រ័យយកយុណការស្ទះស្ទះអាហ្នឹងដោយយុណការដោះស្រ័យក្រៅប្រព័ន្ធតែមានស្រាប់ប៉ុន្តែអ្វី ដែលលក្ខណៈពិសេសរបស់យន្តការនេះគឺរួមចំណែកកាត់បន្ថយការកក់ស្ទះសំណុំរឿងនៅតាមតុលាការព្រោះទំនាស់ដែលដោះស្រាយរួចហើយនៅក្នុងក្របខ័ណ្ឌអាជ្ញាធរទោសថ្មីនេះត្រូវចាត់ទុកថាដោះស្រាយរួចរាល់ជាស្ថានភាពដោយមិនបាច់ប៉ឹងទៅតុលាការព្រោះកំណត់ហេតុព្រមព្រៀងបញ្ចប់វិវាទដោយអាជ្ញាធរនេះមានអំណាចអនុវត្តដោយសាលក្រមស្ថានភាពរបស់តុលាការនេះគឺលក្ខណៈពិសេសរបស់វា ដល់ស្រ័យពីមុនជួនកាហៅអំពូមីនិយាយគ្នាត្រឹមទៅហើយចេញទៅអត់គោរពចេញទៅអត់ព្រមស្ដាប់គ្នាទៅតវ៉ាគ្នាទៅដែរព្រោះយកច iv ស្រុកយកអីប៉ិដមេដៃគាត់ទៅគាត់ខំប្រឹងតម្រុំខ្លួនថាទៅស្រួលមេស្រុកតាថ្ងៃនេះបានចប់ហើយស្រាប់តែមកពី10យប់គេទៅមកបងឲ្យគេកែចិត្តទៀតហើយអស់លែងចេញទៀតអញ្ចឹងដល់បីប្រថាព្ធក៏ឡងទៅតទៅតឡាកាចេញសារក្រ ឥឡូវដំណោះស្រ័យថ្មីនេះគឺអ្វីដែលបងប្អូនអាចពឹងផ្អែកដោយមុនតាមការស្ម័គ្រចិត្តដោះស្រ័យក្រៅប្រព័ន្ធទលាការតែពេលដែលកិច្ចប្រอมព្រៀងនេះហើយគឺត្រូវចេញមកឲ្យមានទំនុនដោយសារក្រមទលាការបានណេះទៅភៀកគីទាំងកងខាំង ਲੈ ញកលាច់បានទៀតហើយនឹងគឺជាអ្វីដែលជាផលសម្រាប់បងប្អូននេះជាលក្ខណៈពិសេសហើយបងប្អូនដោះនេះបាននឹងជួយបងប្អូនហើយខ្ញុំថាមិនបកាត់ប្រកមទេ គឺត្រូវយើងណាខ្ញុំបានឲ្យអាយដមកើតរឹកដែលជាប្រធានតាធិគោលការណ៍សំខាន់អ្វីដែលយើងបង្កើតគឺត្រូវផ្សព្វផ្សាយហើយបង្ហាញឲ្យប្រជាពលរដ្ឋឲ្យឃើញនៅផលប្រយោជន៍ឲ្យគាត់ប្រើប្រាស់ដើម្បីចូលរួមក្នុងការដោះស្រាយរឿងយុទ្ធតិធនេះហើយគឺជាគោលដៅនៃការបង្កើតអាជ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនេះបាទនឹងហើយបងប្អូនចាំស្មផ្សព្វផ្សាយថ្ងៃមុនយើងខ្វាយ live ដែរ បងចំកណៈរំត្រីក្រៃរោបងប្អូនអត់បានស្ដាប់ឬមួយក៏ស្ដាប់ប៉ុន្តែអត់បានជួចអញ្ចឹងសួរថាហេតុអីបានបង្កើតការវិវិតគឺយើងខិតខំរូមមជុបាយជួយគ្នានៅក្នុងការដោះស្រាយជូនប្រជាពលរដ្ឋការដោះស្រាយយល់រត់យុទ្ធធមมันចាំបាច់តែទាល់តឡាការទេគឺដោះស្រាយរកការសម្របសម្រួលភាគីទាំងសងខាងយល់គ្នាឯកភាពគ្នាមានតំនឹងដើម្បីឲ្យចប់រឿងដោយឈ្នះឈ្នះគឺជាកិច្ចការល្អបំផុត dương mình trang trí đa tranh thì ជាមួយគ្នានេះសម្តេចនាយករដ្ឋមន្ត្រីក៏បានណែនាំឲ្យអាជ្ញាធរពពន់ផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យបានយល់ច្បាស់អំពីយន្តការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនេះដើម្បីឲ្យពលរដ្ឋទទួលបាននូវផលប្រយោជន៍ពីយន្តការថ្មីរបស់រាជរដ្ឋាភិបាលសម្តេចប្រធានថានៅប្រាក់ថ្ងៃទី27ខែតុលាឆ្នាំ2023កិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីបានអនុម័តទាំងស្រុងឲ្យលើសេចក្តីព្រៀងប្រារិទ្ធកម្មស្តីពីការបង្កើតការៀបចំនិងកិច្ចដំណើរការរបបអាជ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការ អញ្ញាធម៌ចិត្តដាសស្រាយវិវាទក្រៅប្រព័ន្ធតុលាការហៅកថាអឌកដឹកនាំដោយឧបនាយករដ្ឋមន្ត្រីមួយរូបមានអនុប្រធាន4រូបក្នុងនោះរដ្ឋលេខាធិការក្រសួងយុត្តិធម៌ជាអនុប្រធានប្រចាំការនិងមានសមាជិក7រូបសម្តេចធិបតីហ៊ុនម៉ាណែតបានចាត់តុកការបង្កើតអញ្ញាធម៌ចិត្តដាសស្រាយវិវាទក្រៅប្រព័ន្ធតុលាការជាការងារបន្តនិងត្រូវជំរុញឲ្យលេចរូបរាងឲ្យបានឆាប់កម្មវិធីនេះ អបឋមដោយស្រាបៀកម្ពុជា